Bismillahirrahmanirrahim. Alhamdulillahirabbil alamin. Wassalatu wassalamu ala asyrafil anbiya'i wal mursalin nabiyyina Muhammadin wa ala alihi wa ashabihi wa man tabi'ahum bi ihsanin ila yaumiddin amma ba'd. Assalamualaikum warahmatullahi taala wabarakatuh. Alhamdulillah, chetngai ni dan som lok yok neu ka nippon robos ulama Islam អំពីសារៈសំខាន់នឹងតួនាទីក្នុងការដាក់វ៉ះនៅក្នុងសាសនាអ៊ីស្លាមយើងនឹងហៅថាការដាក់វ៉ះនេះគឺសំខាន់ណាស់នៅក្នុងសាសនាអ៊ីស្លាមពីព្រោះសាសនាអ៊ីស្លាមប្រសិនបើមិនមានការដាក់វ៉ះពីបណ្ដារសូលបន្ទាប់មកគឺបណ្ដាសាហាបរបស់រសូលហើយនឹងអ្នកបន្តបន្តមកទីនោះគឺសាសនាអ៊ីស្លាមមិនបាន រីធំធាត់និងសុខសាយនៅទូទាំងពិភពលោកទេហើយចំណុចនេះមានន័យថាតើការដាក់វ៉ះអំពីនាមមនុស្សវាខុសមករត់ត្រូវបង្ហាញនៅផោះតាងទាំងអស់នេះថាតើវាជាបន្ទុករសូលឬក៏វាជាបន្ទុករបស់អ្នកទាំងអស់គ្នាមានន័យថាមនុស្សគ្រប់គ្រប់រូបត្រូវតែមានតួនាទីជាអ្នកដាក់វ៉ះមានតួនាទីជាអ្នកបំភ្លឺគេ ឬក៏វាគ្រាន់តែជាបន្ទុករបស់រ៉ាសូលតែប៉ុណ្ណោះជាយើងឃើញថាការពន្យល់របស់អ៊ូឡាម៉ាដែលដកស្រង់អំពីបន្ទុករបស់អល់ឡោះនិងប្រសាសន៍របស់នប៊ីយើងមូហាម៉ាត់សាឡាមយើងឃើញថាការដាក់វ៉ះនេះមិនមែនជាបន្ទុករបស់រ៉ាសូលទេមានន័យថាមិនមែនគ្រាន់តែជាបន្ទុករបស់រ៉ាសូលទេតួនាទីរបស់រ៉ាសូលពេលដែលលោកនៅមានជីវិតវាជាភារកិច្ចរបស់រ៉ាសូលក្នុងការដាក់វ៉ះប៉ុន្តែបន្ទាប់ពីរ៉ាសូលមក គឺអ៊ុម្មាត់របស់មូហាម៉ាត់ទាំងអស់គឺមានតួនាទីជាអ្នកដែលប្រកាន់នៅកិច្ចការនេះព្រោះយើងឃើញថាអ្វីដែលអល់ឡោះជាម្ចាស់បានរំលឹកប្រាប់យើងទាំងអស់គ្នានៅក្នុងគម្ពីរអល់កុរអានបង្ហាញអំពីភាពដើមគឺរ៉ាសូលបន្ទាប់មកគឺបណ្ដាអ៊ុម្មាត់របស់លោកទាំងអស់នេះឯងអល់ឡោះបានរំលឹកនៅក្នុងគម្ពីរអល់កុរអានថាវ៉ាឡាកាដបាអ្សនាហ្វីគុលលីអ៊ុមមាតិរ៉ាសូលាអានិអ៊ប៊ូឌុលឡោះវ៉ាយ៉ាតានិប៊ុតតា
ហើយតាមតែងតាំងនៅរលប្រជាជាតិនីមួយៗឧម្មតសម័យកាលនីមួយៗនេះគឺមានរ៉ាសូលម្នាក់ហើយរ៉ាសូលនេះគឺប្រើមនុស្សឲ្យអ៊ូប៊ូឌុលឡោះចូលពួកអ្នកទាំងអស់គ្នាគោរពសក្ការៈចំពោះអល់ឡោះមានធ្វើអ៊ីបាដាតចំពោះអល់ឡោះតែមួយវ៉ាយតានីប៊ូតតាអ៊ូតហើយត្រូវជៀសវាងឲ្យឆ្ងាយអំពីតាអ៊ូត ពីថាតាអ៊ូតនេះគឺរលល្វីអ្វីទាំងអស់ដែលគេយកធ្វើជាម្ចាស់ក្រៅពីអល់ឡោះគេហៅថាតាអ៊ូតទាំងអស់អញ្ចឹងនេះគឺជាបន្ទុករបស់រ៉ាសូលដែលមានតួនាទីជាអ្នកដែលប្រើមនុស្សគឺតាអ៊ូតនេះប្រើមនុស្សឲ្យគោរពអល់ឡោះជាម្ចាស់អញ្ចឹងអល់ឡោះបានរំលឹកនៅក្នុងអាយ៉ាត់នេះគឺបង្ហាញអំពីតួនាទីឬក៏ភារកិច្ចយ៉ាងសំខាន់របស់រ៉ាសូលនីមួយៗគឺតាអ៊ូតនេះឯង ហើយអល់ឡោះក៏បានរំលឹកនៅក្នុងអាយ៉ាត់ផ្សេងទៀតបង្ហាញអំពីតួនាទីនិងបន្ទុករបស់រ៉ាសូលដែរនោះអល់ឡោះបានមានបន្ទូលថារូសូលឡាំមូបាស្ស៊ីរីនវមុនស៊ីរីនលិអលឡាយគូនលិននាសអាឡឡោះហុយយ៉ាទុមបាឌរ៉ូសូលមានន័យថាអល់ឡោះជាម្ចាស់ទ្រង់បានតែងតាំងបណ្ដារ៉ាសូលឲ្យមានរ៉ាសូលជាច្រើនទៅតាមសម័យកាលនីមួយៗរហូតដល់ថ្ងៃកិយាមាត់នេះ គឺតួនាទីរបស់រ៉ាសូលគឺមានតួនាទីជាអ្នកដែលផ្ដល់ដំណឹងរីរាយដល់អ្នកដែលមានជំនឿចំណឹងរីរាយកន្លែងនេះគឺអល់ឡោះចង់បង្ហាញថារ៉ាសូលផ្ដល់ដល់អ៊ុម្មតរបស់គាត់តាមសម័យកាលនេះថាអ្នកណាហើយដែលប្រតិបត្តិតាមបទបញ្ជារបស់អល់ឡោះអនុវត្តតាមការដឹកនាំរបស់គាត់ដែលគាត់នាំមកនៅបទបញ្ជារបស់អល់ឡោះនេះគឺពួកដែលមានរីរាយរបស់ពួកគេគឺឋានសួគ៌របស់អល់ឡោះជាម្ចាស់ហើយរ៉ាសូលក៏មានតួនាទីជាអ្នកដែលព្រមានប
ហើយបន្លាចនៅអ្វីដែលវានឹងកើតឡើងសម្រាប់ពួកគេនៅថ្ងៃបរលោកគឺថានៅរុករបស់អល់ឡោះជាម្ចាស់អញ្ចឹងអល់ឡោះនប៊ីមានបណ្ដារ៉ាសូលគឺមានទូនាទីដូចនេះលីអាឡាយ៉ាគូណលិនណាសអល់ឡោះហ៊ុយយ៉ាតុនបាឌុរ៉ាសូលដើម្បីអល់ឡោះធ្វើនេះគឺដើម្បីកុំឲ្យមនុស្សនឹងមានហេតុផលបន្ទោសអល់ឡោះមានហេតុផលតវ៉ានឹងអល់ឡោះជាម្ចាស់ក្រោយពីអល់ឡោះបន្តែងតាំងបណ្ដារ៉ាសូលហើយ ចឹងនៅក្នុងអាយ៉ាត់នេះគឺអល់ឡោះចង់បង្ហាញអំពីទូនាទីរបស់រ៉ាសូលផង
hai nâng bằng hai ông pi phía là cách rô bò rô xôl hai có bằng chạy phạm mà nụ lục thà ọt miên hạt phòng nà mùi đạo lọt thua gò lâm tờ lơ mà nụ tam sở mạch cả thê bà lọt bàn tay tăng rô xôl mà hai ọ lọt bàn phá đo chạy bạp tam rô xôl hai bàn tay phá sân bà mà nụ khuôn anh mình tờ tùa dục mình phá tìm bạp tam vay đài rô xôl nà mốc nâng chạy hạt phòng bọc luôn anh chẳng thường ai khói ọ lọt chạy mạch chá mình miên gò lâm lưu bà côl nà thê cứ ở lớp bàn bắt đầu ở vậy vậy từng hoa hơi về nơi tại menu khu vực vùng luôn ai tới đại diện đại từ chưa rứ tam bọn mình chưa được bỏ lót anh vào tam rồi số rứ comment anh vào tam rồi số tại bên đội ai nó không ca được làm mình to rồi bỏ làm áp bình dương thả tam rồi dạy dạy Quran nâng khoa tăng từ ngọn đi bằng hai thả Umar Muhammad sallallahu alaihi wasallam ជាឧម្មតដែលទទួលបាននៅមរតកពីបណ្ដារពីរ៉ាសូលច្បាប់ពីរ៉ាសូលហើយនឹងបណ្ដាគុតុបផ្សេងផ្សេងដែលទទួលបានអំពីការបញ្ជាក់នៅក្នុងកំពីអល់កូរ៉ានដែលបង្ហាញថាគីតាមុនមុនមានគីតាបតរ៉ាគីតាអ៊ីនជីលគីតាដាវូតសូហ្វនប៊ីអ៊ីប្រាហ៊ីមជាដើមនេះគឺកូរ៉ានបានបង្ហាញប្រាប់ថាគីតាមុនមុននេះគឺមានអល់ឡោះជាម្ចាស់បញ្ចុះមកអញ្ចឹងឧម្មតមូហាម៉ាត់នេះជាឧម្មតពើ ដែលទទួលបានពរដើមនេះទាំងអស់ហើយភ្ជាប់មកជាមួយនឹងរ៉ាសូលចុងក្រោយគឺនប៊ីមូហាម៉ាត់សាឡាមដល់ឡោះជាម្ចាស់បានតែងតាំងរ៉ាសូលសម្រាប់រ៉ាសូលចុងក្រោយនេះគឺមិនមែនសម្រាប់តែអ្នកមានជំនឿទេគឺសម្រាប់មនុស្សទាំងអស់មតុនយ៉ានេះគឺរ៉ាសូលមូហាម៉ាត់គឺមានតួនាទីឬក៏មនុស្សទាំងអស់គឺមានភារកិច្ចត្រូវប្រតិបត្តិតាមរ៉ាសូលមូហាម៉ាត់ទាំងអស់ក៏ប៉ុន្តែជំរឿរបស់មនុស្សជឿ អ្នកខ្លះជឿអ្នកខ្លះមិនជឿអានឹងជាសិទ្ធិជំនឿរបស់មនុស្សប៉ុន្តែនប៊ីយើងមូហាម៉ាត់សាឡាមត្រូវបានអល់ឡោះតែងតាំងនេះគឺសម្រាប់មនុស្សទូទៅមិនមែនសម្រាប់តែអ្នកដែលមានជំនឿទេណាដូចគ្នាដែរកូពីអល់កូរ៉ានមិនមែនអល់ឡោះបញ្ចុះមកសម្រាប់តែអ្នកមានជំនឿទេគឺអល់ឡោះបញ្ចុះមកសម្រាប់អ៊ុម្មាត់មូហាម៉ាត់ទាំងអស់យ៉ាអល់ឡោះបានរំលឹកនៅក្នុងបន្ទូលរបស់ទ្រង់បង្ហាញអំពីមរតកដែលអល់ឡោះជាម្
ibadina mien nei tha bontoa mok jeung ban phdol chea morodok chea ke damnail neu kitab samrab neak dael jeung ban chreuh reuh aoy khnong chomnom puon neak tngok khni ni khnong chomnom khnyom robas jeung tngok cheng mien nei tha kitab da Allah bencho chong kroy ni ke Quran ot mien kitab na bontoa pi Quran tiet te hai phdol aoy samrab samasapheap na da Allah chea mechas ban chreuh reuh cheng mien nei tha Allah chong banghai tha umat Muhammad ni chea umat muoy da lo hai rasul Muhammad ni chea rasul muoy da lo cheng ke tngok oh cheng Allah chong rumleuk ampi kun bomnaich dael kuo na tha umat Muhammad ni pratibat tam avai da Allah bongkop prae kom aoy khos pi ka lomnom phoe robos Muhammad sallam ai nang ban sak som chea neak dael tutuol neu morodok pi Allah chea mechas da Allah ban phdol aoy ni ai cheng jeung khoeng tha tam rayeak avai da Allah chea mechas ban rumleuk ni keu tua neuti robos umat Muhammad mon aoy cheing phot ban te bantop pi nabi teu keu jeung mneak mreak knong niem chea umat Muhammad ni keu mien tua neuti krup krup khnia knong ka da'wah mien nei tha knong ka banghaing manuh pi khos mo trou tam avai da jeung tutuol ban neu chomneh dang neu pot prakot teik kdai chran kdai keu jeung a jeung trou te mien tua neuti ni ceng hai ban chi ka nai nom robos chbab doy knong hadith robos nabi da jeung taeng tae rumleuk cheing yoy yoy tha nabi ta kullukum ra'in wa kullukum mas'ulun an ra'iyatihi mien nei tha bokol mneak mneak keu mien tua neuti che neak krup krong neung che neak tua khos trou neak dae neu kraom awat robos khluon ceng ni mon prasah robos nabi ni keu mien nei tha bontuk neung keu mien hai manuh mneak mneak ceng ba san che neak knong kruosa pdai tra mien bontuk meu propon meu kon meu neak dae kraom awat propon ko mien tua neuti trou nai nom kon nai neak dae neu kraom awat bok khluon keu mien tua neuti tang oh nai mien tua neuti tang oh mon aich mon aich thang lan ruoch khluon reung ka khoeng khos ko lan do sngiem khoeng trou alhamdulillah teu ba khoeng khos ko at prom rumleuk a ning ot te jeung rumleuk te tam kamrat lattapheap dae jeung aich thveu ban pruoh mien chbab banghai pontae trong tha tua neuti ning ruoch khluon ot te nai pruoh nabi ba bacheak cheng keu krup krup khnia និយាយជារួមថាអល់ឡោះជាម្ចាស់បានបញ្ជាក់នៅក្នុង
ពីបាយ៉ាដិតខាងក្រោមនេះគឺបង្ហាញឧម្មាត់មូហាម៉ាត់នេះជារួមជាឧម្មាត់ដែលល្អដែលល្អជាងគេដោយដល់ឡោះបានរំលឹកនៅក្នុងសូរ៉ាអាលឥមរ៉ានៅក្នុងបន្ទូររបស់អល់ឡោះថាគុនទុំខៃរ៉ាអ៊ុមមាទីនអូខរីយ៉ាត់សលីនណាសពួកអ្នកទាំងអស់គ្នាគឺជាឧម្មាត់មួយដែលល្អដែលគេបញ្ចេញពួកអ្នកទាំងអស់គ្នាមានន័យថាដែលអូខរីយ៉ាត់លីនណាសដែលគេបញ្ចេញពួកអ្នកទាំងអស់គ្នានេះដើម្បីដឹកនាំមនុស្ស ដើម្បីការលំអមនុស្សដើម្បីផ្ដល់អ្វីដែលពិតដល់មនុស្សមានន័យថាជាឧម្មាត់តវ៉ាអញ្ចឹងយើងទាំងអស់គ្នាក៏ថិតនៅក្នុងឧម្មាត់មូហាម៉ាត់ដែរល្អដែរមានអល់ឡោះនិយាយនេះគឺចូលទាំងអស់ចឹងឲ្យតែឧម្មាត់មូហាម៉ាត់ដែលដឹងការពិតត្រូវតែមានតួនាទីក្នុងការតវ៉ាក្នុងការផ្ដល់អល់ឡោះបានបន្តថាតមូរូនាបិលម៉ារូហ៍វ៉ាតានហូណានិលមុនការគឺពួកអ្នកទាំងអស់គ្នាមានតួនាទីក្នុងការប្រើមនុស្សឲ្យធ្វើល្អឃើញទេ ហើយពួកអ្នកទាំងអស់គ្នាមានតួនាទីហាមឃាត់មនុស្សកុំឲ្យធ្វើអំពើមកសៀតធ្វើអំពើមុងកើតចានេះជាបន្ទុករបស់យើងទាំងអស់គ្នាចេះជាការរំលឹកដដែលដែលថាវាមិនអាចជាបន្ទុកមួយថាបន្ទុកឲ្យតែថ្នាក់ដឹកនាំឬក៏ទុកឲ្យបុគ្គលកឬខឬក៏ទុកឲ្យតែតួនាទីអូទាហរណ៍យ៉ាងណាមែនទេអានេះជាតួនឹងក៏គាត់ទទួលបន្ទុករបស់គាត់ទៅថ្នាក់ដឹកនាំគាត់ទទួលបន្ទុករបស់គាត់ទៅកាន់តែធំគឺទទួកបន្ទុករបស់ទុកនឹងកាន់តែច្រ
ដែលស្ងៀមបានទេអញ្ចឹងឃើញអំពើខុសឆ្គងណែនាំឃើញអំពើខុសឆ្គងរំលឹកព្រោះអ៊ីស្លាមជាសាសនាដែលត្រូវក្រៅរំលឹកនេះជាប្រចាំអឌីនុនណស្រីហាសាសនាអ៊ីស្លាមជាសាសនាដែលត្រូវយើងក្រៅរំលឹកនេះជាប្រចាំអានឹងបានវាជាប់លាប់បានល្អតែប្រសិនបើយើងបោះបង់អានឹងតួនាទីហ្នឹងគឺមិនអាចយើងរួចខ្លួនបានទេអល់ឡោះបានបន្តថាវ៉ាទុមីនូណាប៊ីលឡាហ ហើយពួកអ្នកទាំងអស់គ្នាក៏ជាអ៊ុម្មាត់ដែលត្រូវមានជំនឿនឹងអល់ឡោះស៊ុបហានជាម្ចាស់អញ្ចឹងនៅក្នុងអាយ៉ាត់នេះក៏ឡងបង្ហាញពីទួនាទីរបស់អ៊ុម្មាត់មូហាម៉ាត់ដែលមិនអាចមើលរំលងបានទេ